បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនារកផ្សាយរបស់ខេមខា168ទាំងអស់ជាទីគោរពរាប់អានអរគុណបងប្អូនដែលបានចូលមកទស្សនាវីដេអូមួយនេះខ្ញុំសូមជម្រាបបងប្អូនដែរថាបើសិនបងប្អូនមានបំណងចង់ផ្សព្វផ្សាយឡានលក់ជាឡានផ្ទាល់ខ្លួនរបស់បងប្អូនក្តីឡានរបស់បងប្អូនរបស់បងប្អូនក្តីបងប្អូនអាចខមមិននៅខាងក្រោមក្នុងខ្ទង់ខមមិនបានថាបងប្អូនចង់ផ្សព្វផ្សាយនៅខាងក្រុមការងារយើងខ្ញុំនឹងទៅអ្នកទាំងបងប្អូនវិញណាអូខេហើយយើងអត់គិតតម្លៃសេវាថ្លៃឈ្នួលអីទេគឺហ្វ្រីជូនបងប្អូនណាបាទអញ្ចឹងវិលមកនិយាយអំពីឡានដែលកំពុងតែផ្សាយជូនបងប្អូននឹងវិញគឺToyota Corolla 01បងប្អូនណាលក់ប្រញាប់មែនទែនបាទលក់ប្រញាប់ឡានស្អាតបងប្អូនទៅមើលជាស្ដែងណាអូខេបងប្អូនអាចទៅមើលជាស្ដែងឡាននៅខាងភ្នំពេញម្ដុំបឹងកេងកងបាទនៅម្ដុំបឹងកេងកងបាទហើយ01ឡានស្អាតទេបងប្អូនធានាជើងក្រោមគឺហាប់ណែនល្អអត់ពុកអត់ច្រេះទេបាទឡាននៅដំណើរការស្រួលប្រព័ន្ធភ្លើងហ្វ្រាំងអាំងអីគឺថាដំណើរការស្រួលជាពិសេសប្រអប់លេខគឺដាក់លេខចូលស្រួលកង់4ខាងក្រោមគឺរត់ស្មើល្អបាទរត់ស្មើល្អអត់បញ្ហាទេហើយឯកសារអីគឺថាមានគ្រប់បងប្អូនបាទអញ្ចឹងម្ចាស់គេដាក់លក់តម្លៃធូរថ្លៃដែរគឺ6500តម្លៃនៅជាប់អាចារ្យបានណាបាទឡានធានាជូនផងថាសាច់ដែកអីគឺគ្មានច្រេះគ្មានពុកគ្មានអីទេបាទអញ្ចឹងគឺថាអាចយកមកប្រើប្រាស់បានណាម៉ាស៊ីនអីគឺថាដំណើរការស្ងាត់ល្អស៊ីសាំងតិចណាបងប្អូនយកមកប្រើសន្សំសន្ចៃនឹងឯងអញ្ចឹងបងប្អូនចង់បានអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលបានដាក់នៅក្នុងចំណងជើងទៅបើតែបងប្អូនរកលេខមិនឃើញទេមានតែឡានគេលក់បាត់ហើយបាទនឹងឯងអញ្ចឹងអរគុណច្រើនបងប្អូនដែលបានចូលមកទស្សនាជាចុងក្រោយសូមជួយ like នៅវីដេអូហើយអ្នកណាដែលមិនទាន់បាន Subscribe ទេសូមជួយ Subscribe មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៅទៅឡានលក់ប្រចាំថ្ងៃបាទអរគុណច្រើនបងប្អូនជួបគ្នាក្នុងវីដេអូក្រោយបាទ